ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរកម្ពុជាក្រោមនៅកម្ពុជាបានធ្វើសន្និបាតប្រចាំឆ្នាំ2017របស់ខ្លួននៅថ្ងៃទី11ខែកុម្ភៈម្សិលមិញនេះនៅជាក្រុងភ្នំពេញសន្និបាតប្រចាំឆ្នាំនេះបានធ្វើការជ្រើសតាំងប្រធានថ្មីការកែតម្រង់គោលនយោបាយមួយចំនួននិងដាក់ផែនការសកម្មភាពសម្រាប់អនុវត្តក្នុងឆ្នាំ2018នាងសឿនចិន្តាធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះពីស្ដាលេខាធិការដ្ឋានដែលជាបណ្ដុំនៃអង្គការសមាគមខ្មែរកម្ពុជាក្រោមប្រចាំនៅប្រទេសកម្ពុជានៅព្រឹកថ្ងៃអាទិត្យទី11ខែកុម្ភៈនេះបានរៀបចំសន្និបាតប្រចាំឆ្នាំរបស់ខ្លួនដើម្បីបូកសរុបលទ្ធផលការងារឆ្នាំ2017បដូរវេនប្រធានលេខាធិការដ្ឋាននិងលើកផែនការឆ្នាំ2018អង្គសន្និបាតប្រព្រឹត្តទៅពេញមួយព្រឹករបស់លេខាធិការដ្ឋានធ្វើឡើងនៅទីស្នាក់ការសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍស្ថិតនៅសហគមន៍បូរីព្រៃនគរភូមិគោកឃ្លាំងសង្កាត់គោកឃ្លាំងខណ្ឌសែនសុខរាជធានីភ្នំពេញដោយមានការនិមន្តនិងអញ្ជើញចូលរួមរបស់ព្រះសង្ឃពលរដ្ឋខ្មែរក្រោមសមាជិកសមាជិកាថ្នាក់ដឹកនាំនិងតំណាងឲ្យអង្គការសមាគមខ្មែរកម្ពុជាក្រោមទាំង12ដែលជាសមាជិករបស់លេខាធិការដ្ឋានប្រមាណ50អង្គនឹងរូបនេះជាលើកទី7ហើយដែលលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរកម្ពុជាក្រោមនៅកម្ពុជាបានរៀបចំឲ្យមានសន្និបាតឡើងបន្ទាប់ពីស្ថាប័នមួយនេះត្រូវបានបង្កើតឡើងនៅចុងឆ្នាំ2011សន្និបាតប្រចាំឆ្នាំនេះបានធ្វើការបូកសរុបសមិទ្ធផលដែលបានធ្វើក្នុងរយៈពេលមួយឆ្នាំកន្លងទៅការកែតម្រង់គោលនយោបាយមួយចំនួននិងរៀបចំគម្រោងផែនការសម្រាប់អនុវត្តឆ្នាំ2018ដោយក្នុងនោះក៏មានពង្រឹងការទំនាក់ទំនងប្រទេសក្នុងតំបន់និងអន្តរជាតិបន្ថែមទៀតលោកសុនជុំជួនជាប្រធានលេខាធិការដ្ឋានដែលផុតអាណត្តិបានឡើងធ្វើរបាយការណ៍ស្ដីពីសកម្មភាពឆ្នាំ2017ដែលដឹកនាំដោយរូបលោកក្នុងរយៈពេលមួយឆ្នាំកន្លងទៅនេះលោកបានលើកឡើងតាមរយៈរបាយការណ៍រូបភាពថាក្នុងឆ្នាំ2017កន្លងមកនេះលេខាធិការដ្ឋានសម្រេចបានសមិទ្ធផលជាច្រើនរួមមានសកម្មភាពក្នុងកម្រិតតំបន់នឹងអន្តរជាតិការបើកវគ្គបណ្ដុះបណ្ដាលស្ដីពីសិទ្ធិមនុស្សការតស៊ូមតិដល់ពលរដ្ឋខ្មែរក្រោមនៅខេត្តតាកែវខេត្តពោធិ៍សាត់ខេត្តសៀមរាបការចែករំលែកបទពិសោធន៍តេតិននិងបញ្ហាប្រឈមរបស់ខ្មែរក្រោមទៅដល់អង្គការជាតិនិងអន្តរជាតិការតស៊ូមតិនិងកិច្ចអន្តរាគមន៍ទៅលើករណីព្រះដៃព្រះគុណមាសវិចិត្រនិងករណីភាពស្របច្បាប់របស់ខ្មែរក្រោមនៅខេត្តសៀមរាបសកម្មភាពបញ្ហារបស់ខ្មែរក្រោមតាមរយៈសារព័ត៌មានមានជាអាចយុទ្ធនាការផ្សព្វផ្សាយពីរបាយការណ៍ស្រាវជ្រាវបញ្ហារបស់ខ្មែរក្រោមនៅកម្ពុជាកិច្ចសហប្រតិបត្តិការជាមួយអង្គការជាដៃគូកិច្ចការវប្បធម៌និងសង្គមគិច្ចដោយបានចុះទៅសួរសុខទុក្ខលោកស្រីព្រំយ៉ាងអតីតនាយិកាអង្គការស្ត្រីខ្មែរកម្ពុជាក្រោមរៃអង្គាសថាវិការសម្រាប់ទូកងខ្មែរកម្ពុជាក្រោមមានជ័យចូលរួមពិធីបុណ្យផ្សេងៗជួយរៃអង្គាសថាវិការជូនដល់ព្រះសង្ឃខ្មែរក្រោមដែលរងគ្រោះជាប់ពន្ធនាគារចូលរួមពិធីប្រគេនអាហារូបករណ៍របស់សម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមការចូលរួមសកម្មភាពការងារសង្គមមានដូចជាចូលរួមនិងរៀបចំពិធីខួបព្រះដៃព្រះគុណអៀងសុកធឿនដែលសុគតដោយអាចកំបាំងទិវា4មិថុនាទិវាជនជាតិដើមចូលរួមសិក្ខាសាលាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសភ្ជាប់ជាមួយកម្ពុជាក្រោមទិវាសិទ្ធិមនុស្សអន្តរជាតិឡាលោកក៏បានបញ្ជាក់ដែរថាចំពោះសកម្មភាពក្នុងកម្រិតតំបន់និងអន្តរជាតិជាពិសេសនៅប្រទេសចិនគឺលោកបានអញ្ជើញទៅដោយផ្ទាល់ដើម្បីធ្វើបទបង្ហាញអំពីបញ្ហារបស់ខ្មែរក្រោមដល់ក្រុមសាស្ត្រាចារ្យនៅក្នុងសាកលវិទ្យាល័យមួយរបស់ចិនដែលសាលានេះមានតួនាទីផ្សព្វផ្សាយនូវវប្បធម៌និងអរិយធម៌របស់ក្រុមជនជាតិនៅតំបន់អាស៊ីនៅក្នុងកម្រិតតំបន់ហើយនិងកម្រិតអន្តរជាតិនៅក្នុងឆ្នាំ2017ហ្នឹងនៅក្នុងនោះទាក់ទងទៅនឹងកិច្ចការអាស៊ានកិច្ចការអាស៊ាននៅក្នុងឆ្នាំ2017ហ្នឹងមានគេប្រពន្ធនៅទីក្រុងម៉ានីលប្រទេសហ្វីលីពីនទាំងនៅក្នុងទីក្រុងម៉ានីលប្រទេសហ្វីលីពីនហ្នឹងយើងបានចូលរួមធ្វើការតស៊ូមតិអំពីបញ្ហារបស់ខ្មែរក្រមនៅក្នុងកម្រិតហ្នឹងមានចំនួន2ដងណាទី1នៅក្នុងខែកុម្ភៈហើយទី2នៅក្នុងខែវិច្ឆិកាគឺនៅប្រទេសហ្វីលីពីននៅក្នុងប្រទេសហ្វីលីពីនហ្នឹងយើងបានធ្វើរបាយការណ៍ប្រមាណ5ទៅ6ទំព័រដែលនិយាយអំពីបញ្ហារបស់ខ្មែរក្រមយើងទាំងនៅកម្ពុជាទាំងនៅកម្ពុជាក្រមហើយនៅក្នុងរបាយការណ៍ដែលយើងដាក់ជូនទៅហ្នឹងគឺថាយើងបានចោះ
สอบสายนกนงเกฮะตัมปอร์บออาเซียนสกมสิวลอาเซียนว่านี่คือที่กำหนดนกนงดัมบอนอาเซียนมุ่งเด่นนั่นคือจะต้องตัวนึงกำหนดอันตรายเทียบนกนงกำหนดอันตรายเทียบนั่นยังบานต่อสู้มาเตะดาวปีประเทศนกนงมีประเทศจันทร์ให้นั่งประเทศญี่ปุ่นว่านกนงประเทศจันทร์นั่นคือยังขยมประการนักยมบาลนักบาลเตยพุตอลมาเราเพียบนี่ยังเคยเนี่ยนะมีนการจบจุ่มจุ่มมวยนกนกสกาวิไลจมเทียบในประเทศจันนกนกนักยมบาลเถื่อกาดาวมังไห้ตักตองอัมพีสังคมประวัติตักตองเรื่องปัญหาระบบขมายกรอมตัดดอลศาสตราจารย์นกนกสกาวิไลจมเทียบนั้นเดลสกาวิไลนั้นคือเป็นมีนตัวนิตย์ขนมกาบสอบสามปีระบบทออริยะทอในปัญหาระบบจมเทียบนกนกดับบอลอาซีนั่นเองทั้งนกนกนี้ยังบางทัวบอลมังไห้ตักตองเรื่องปัญหานั้นสำหรับในประเทศญี่ปุ่นนกนกประเทศญี่ปุ่นนั้นยังเหมือนบานเตอร์ได้ปันเต้ไปเกิดการบันทึกญี่ปุ่นนั้นเก็บบานหมอกศึกษาโดยประตัวในกัมพูชานั้นให้เก็บบานจบยืนศึกษาอันปีปัญญาระบบขมายกรมยังพองได้เกี่ยวกับสเปนยาลังปีประวัติแค่ลังปีระบบขมายกรมยังขมายยังนกกัมพูชากรมบ่าเราเพียงไม่มีกติกาไปเกิดการบันทึกไปศึกษาอย่างตัวเสียสะพายเช่นเคปบอร์ดระบบก่อนบ่านี่กำลังบันทึกในนั้นอันตรายจิตបន្ទាប់ពីអង្គសន្និបាតបានស្ដាប់នៅរបាយការណ៍របស់អង្គការសមាគមខ្មែរកម្ពុជាក្រោមនានាបានឡើងធ្វើសេចក្តីរាយការណ៍ស្ដីពីសកម្មភាពការងារប្រចាំឆ្នាំរបស់ខ្លួនដើម្បីជម្រាបដល់អ្នកចូលរួមសន្និបាតបានជ្រាបរួចមកលោកតាំងសារៈប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំប្រទេសកម្ពុជាបានប្រកាសតែងតាំងលោកប៊ុនមុនីហៅថាក់ឡែនជាប្រធានលេខាធិការដ្ឋានអាណត្តិទី7សម្រាប់ឆ្នាំ2018ដូច្នេះនៅក្នុងឱកាសនេះខ្ញុំសូមឧទ្ទិសនាមប្រធានលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរកម្ពុជាក្រមអាណត្តិទី7ប្រចាំឆ្នាំ2018គឺលោកប៊ុនមុនីប្រធានមិត្តសមាគមខ្មែរកម្ពុជាក្រមសូមជើងជូនមកកាន់តំណែងបាទសូមឲ្យបងប្អូនទាំងអស់កត់សម្គាល់ថាលោកប៊ុនមុនីគឺជាប្រធានលេខាធិការប្រធានអង្គការសមាគមខ្មែរកម្ពុជាក្រមអាណត្តិទី7ប្រចាំឆ្នាំ2018នេះបាទភ្លាមៗក្រោយប្រកាសឲ្យចូលកាន់តំណែងប្រធានលេខាធិការដ្ឋានអាណត្តិថ្មីរូបនេះបានឡើងបដិញ្ញាចិត្តថានឹងបំពេញភារកិច្ចរបស់ខ្លួនឲ្យកាន់តែសកម្មនិងបន្តរាល់សកម្មភាពការងារឬគម្រោងផែនការណាដែលមិនទាន់សម្រេចពីប្រធានចាស់និងយកមកអនុវត្តនៅក្នុងឆ្នាំខាងមុខប្រកបដោយប្រសិទ្ធភាពខ្ពស់ថ្ងៃនេះខ្ញុំបតនាខ្ញុំបាទមានមោទនភាពមានសេចក្តីត្រេកអរហើយក៏សូមថ្លែងអំណរគុណហើយយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះប្រវត្តិមាននិងវត្តមានរបស់អលោកតំណាងឲ្យអង្គការសមាគមដែលជាសមាជិកនៃលេខាធិការដ្ឋានផ្នែកកម្មវិធីក្រមបានចូលរួមមហាសន្និបាតនៅក្នុងឱកាសពេលនេះហើយបានផ្ដល់នូវទំនុកចិត្តឲ្យខ្ញុំបកការណាខ្ញុំបាទប្រធានមិត្តសមាគមផ្នែកកម្មវិធីក្រមទទួលតួនាទីជាប្រធានលេខាធិការដ្ឋានសម្រាប់ឆ្នាំ2018បន្តពីលោកសឹងជំជួនដូច្នេះក្នុងនាមខ្ញុំបកការណាខ្ញុំបាទទទួលតួនាទីជាប្រធានលេខាធិការដ្ឋានសម្រាប់ឆ្នាំ2018នេះខ្ញុំសូមបដិញ្ញាចិត្តជាអឡារឹកដល់អង្គមហាសន្និបាតទាំងមូលនៅការបន្តសកម្មភាពទាំងឡាយណាដែលប្រធានចាស់លោកបានដាក់ចਿੰញជាផែនការហើយក្នុងរយៈពេលវែងក្តីខ្លីក្តីនិងមធ្យមក្តីដែលពំតនធ្វើឲ្យបានសម្រាប់ជាស្ថាបពលនោះក្នុងនាមខ្ញុំបកការណាខ្ញុំបាទដែលទទួលបន្ទុកជាប្រធានថ្មីសម្រាប់ឆ្នាំ2018នេះនិងបន្តសកម្មភាពទាំងឡាយនោះឲ្យបានសម្រាប់ជាជំហានបន្ថែមទៀតនេះជាចំណុចទី1ចំណុចទី2ខ្ញុំសូមបដិញ្ញាចិត្តចំពោះលេខាធិការដ្ឋានរបស់យើងដើម្បីពង្រឹងនូវគុណភាពនូវសមត្ថភាពនៃលេខាធិការដ្ឋានរបស់យើងឲ្យមានប្រសិទ្ធភាពខ្ពស់ក្នុងការអនុវត្តរាល់កិច្ចការងាររបស់លេខាធិការដ្ឋានឲ្យស្របទៅតាមស្មារតីនិងខ្លឹមសារនៃការបង្កើតលេខាធិការដ្ឋានរបស់យើងនោះគឺសំឡេងតែមួយសកម្មភាពតែមួយនិងឆន្ទៈតែមួយនេះគឺជាការបដិញ្ញាចិត្តរបស់ខ្ញុំក្នុងឆ្នាំ2018នេះនិង
ី3ខ្ញុំសូមបញ្ជាក់ថាលេខាធិការដ្ឋាននេះមិនមែនជាមជ្ឈមណ្ឌលបញ្ជានៅបញ្ហាទេគឺជាមជ្ឈមណ្ឌលសម្រាប់សម្របសម្រួលបញ្ហាអញ្ចឹងគឺបញ្ហាដែលកើតមានសម្រាប់ផ្នែកកម្ពុជាក្រោមទាំងមូលរបស់យើងគឺយើងត្រូវតែយកមកដាក់នៅក្នុងតុហើយធ្វើការពិភាក្សាទាំងអស់គ្នាដើម្បីធ្វើឲ្យមានគុណភាពនៃបញ្ហាទាំងអស់នោះសម្រាប់ជាការទទួលបន្ទុករួមរបស់យើងទាំងអស់គ្នាក្នុងនាមជាលេខាធិការដ្ឋាននេះជាចំណុចទាំង3ដែលខ្ញុំបកការណាខ្ញុំបាទបានដាច់ញាចិត្តជូនដល់មហាសន្និបាតប៉ុន្តែការសម្រេចទៅបានក្នុងផែនការទាំង3យ៉ាងនេះលុះត្រាតែមានការចូលរួមយ៉ាងជិតដិតយ៉ាងស្វាហាប់ពីបណ្ដាអង្គការសមាគមដែលជាសមាជិកពីអស់លោកដែលតំណាងឲ្យអង្គការផ្សេងៗឬក៏អិសរជនឬក៏ព្រឹទ្ធាចារ្យដែលមានបទពិសោធន៍ក្នុងកិច្ចការងារសង្គមនោះជួយជ្រោមជ្រែងយ៉ាងសកម្មទើបអាចធ្វើកិច្ចការទាំងអស់នេះបានសម្រេចជាស្ថានភាពនេះខ្ញុំសូមបញ្ជាក់ជូនដល់អង្គពិធីទាំងមូលហើយខ្ញុំនឹងសង្ឃឹមថាអស់លោកទាំងអស់ក្នុងនាមតំណាងឲ្យអង្គការសមាគមចាស់ព្រឹទ្ធាចារ្យនិងអស់លោកទាំងអស់នឹងបានចូលរួមសហការជាមួយនឹងខ្ញុំបាទរួមជាមួយនឹងសមាជិកសមាជិកាសម្រាប់លេខាធិការដ្ឋានឆ្នាំ2018នេះពុំខានឡើយសូមអរគុណនិងសូមអរគុណអង្គសន្និបាតបានបន្តកិច្ចពិភាក្សាដោយផ្ដោតទៅលើការកែតម្រង់គោលនយោបាយមួយចំនួនដែលដាក់ទិសដៅសម្រាប់ឆ្នាំ2018ការបង្កើតផែនការរួមសម្រាប់អង្គការសមាគមខ្មែរកម្ពុជាក្រោមទាំងអស់ក្រៅពីនេះសន្និបាតក៏បានលើកឡើងពីការប្រជុំផ្នែកហិរញ្ញវត្ថុនិងមធ្យោបាយដើម្បីស្វែងរកមូលនិធិត្រង់ត្រង់ទាំងនោះផងបន្ថែមពីលើនេះសន្និបាតនឹងធ្វើការផ្លាស់ប្ដូររចនាសម្ព័ន្ធការងារការពង្រឹងសមត្ថភាពសមាជិកសកម្មដែលមានស្រាប់នឹងការលើកទឹកចិត្តឲ្យប្រសង់និងនិស្សិតខ្មែរក្រមដែលមានសមត្ថភាពចូលរួមឲ្យបានច្រើនក្នុងសកម្មភាពការងាររបស់អង្គការសមាគមខ្មែរកម្ពុជាក្រមលើពីនេះផែនការសកម្មភាពសម្រាប់នៅកម្ពុជាក្រមលេខាធិការដ្ឋាននឹងបន្តស្វែងរកដំណោះស្រាយឲ្យទាន់សកម្មភាពការសម្រាប់ប្រសង់និងពលរដ្ឋខ្មែរក្រមដែលកំពុងរងការរំលោភសិទ្ធិការធ្វើទុកបុកម្នេញនិងបញ្ហាផ្សេងៗទៀតដែលខ្មែរក្រមកំពុងប្រឈមចំណែកនៅកម្ពុជាវិញលេខាធិការដ្ឋាននឹងបន្តដោះស្រាយបញ្ហាលំបាកដែលពលរដ្ឋខ្មែរក្រមកំពុងជួបប្រទះនិងបន្តស្វែងរកកិច្ចអន្តរាគមន៍ពីរដ្ឋាភិបាលកម្ពុជាដើម្បីផ្តល់ភាពស្របច្បាប់ដល់ពលរដ្ឋខ្មែរក្រមនៅពេលពួកគាត់ឡើងមករស់នៅប្រទេសកម្ពុជាគូជំរាបជូនថាលេខាធិការដ្ឋានអង្គការសមាគមខ្មែរកម្ពុជាក្រោមតែងធ្វើពិធីបដូវេនប្រធានមួយឆ្នាំម្ដងដោយធ្វើការជ្រើសរើសប្រធានមួយរូបមកពីអង្គការសមាគមឬស្ថាប័នជាសមាជិកមកកាន់តំណែងជាប្រធានលេខាធិការដ្ឋាននៅឆ្នាំ2017លោកស៊ឿនជុំជួនប្រធានបណ្ដាញយុវជនខ្មែរកម្ពុជាក្រោមនិងជានាយកកម្មវិធីនៃសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍត្រូវបានជ្រើសតាំងជាប្រធានលេខាធិការដ្ឋានសម្រាប់អាណត្តិទី6សូមបញ្ជាក់ដែរថាលេខាធិការដ្ឋានអង្គការសមាគមខ្មែរកម្ពុជាក្រោមជាស្ថាប័នមួយបង្កើតឡើងដើម្បីទទួលបន្ទុកចាត់ចែងការងាររួមរបស់ខ្មែរកម្ពុជាក្រោមនៅព្រះរាជាណាចក្រកម្ពុជានិងជាមធ្យោបាយបំរើឲ្យអង្គការសមាគមខ្មែរកម្ពុជាក្រោមទាំងអស់ធ្វើការដោយឈរលើគោលនយោបាយខ្មែរកម្ពុជាក្រោមរួមតែមួយលេខាធិការដ្ឋាននេះបានបង្កើតឡើងកាលពីឆ្នាំ2011ដោយមានការចូលរួមរបស់អង្គការសមាគមនិងស្ថាប័នចំនួន11ស្ថាប័នដែលជាតំណាងរបស់ពលរដ្ឋខ្មែរក្រោមមានមូលដ្ឋាននៅព្រះរាជាណាចក្រកម្ពុជាទាំងនោះរួមមាន1សមាគមប្រសង់ខ្មែរកម្ពុជាក្រោម2សម្ព័ន្ធសម្រាប់និស្សិតខ្មែរកម្ពុជាក្រោម3មិត្តសមាគមខ្មែរកម្ពុជាក្រោម4សមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍ5សហគមន៍ខ្មែរកម្ពុជាក្រោម6មូលនិធិសម្រាប់អ្នកក្រីក្រ7អង្គការខ្មែរកម្ពុជាក្រោមដើម្បីអភិវឌ្ឍ8មជ្ឈមណ្ឌលវប្បធម៌ខ្មែរកម្ពុជាក្រោម9កម្មវិធីបណ្ដាញយុវជនខ្មែរកម្ពុជាក្រោម10សារព័ត៌មានប្រៃនគរ11អង្គការស្ត្រីខ្មែរកម្ពុជាក្រោមសមាជិកព្រឹទ្ធសភាអាមេរិក5នាក់ធ្វើច្បាប់ដើម្បីកុំឲ្យមានការផ្ដោតជំនួយមកកម្ពុជាសមាជិកព្រឹទ្ធសភាអាមេរិកដល់លេខធ្លោ5រូបបានរួមគ្នាសរសេរសេចក្តីស្នើច្បាប់មួយដើម្បីឲ្យមានឥទ្ធិពលកាន់តែខ្លាំងក្នុងការដាក់ទណ្ឌកម្មមកលើ
រដ្ឋាភិបាលកម្ពុជាអ្នកទាំង5អ្នកនោះរួមមានលោក Ted Cross លោក Lindsey Graham លោក Dick Durbin លោក Beck Cadden និងលោក Patrick Leahy សេចក្តីស្នើច្បាប់នេះបានទាមទារឲ្យស្ថាប័នហិរញ្ញវត្ថុអន្តរជាតិនានាដែលមានប្រធានជាជនជាតិអាមេរិកប្រឆាំងនឹងការផ្តល់ជំនួយមកកាន់កម្ពុជាធនាគារពិភពលោកគឺជាស្ថាប័នហិរញ្ញវត្ថុអន្តរជាតិមួយដែលស្ថិតនៅក្រោមការដឹកនាំរបស់អាមេរិកខ្លឹមសារនៃសេចក្តីស្នើច្បាប់នេះត្រូវបានសរសេរយ៉ាងដូចនេះថាច្បាប់នេះតម្រូវឲ្យនាយកប្រតិបត្តិនៃស្ថាប័នហិរញ្ញវត្ថុអន្តរជាតិនីមួយៗប្រឆាំងនឹងការផ្តល់ជំនួយដល់កម្ពុជាហើយការប្រឆាំងនេះនឹងមិនបញ្ឈប់ឡើយលុះត្រាតែកម្ពុជាមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌សេចក្តីស្នើច្បាប់នេះក៏មានចែងអំពីការបញ្ឈប់ផ្តល់ទិដ្ឋាការដល់មន្ត្រីកម្ពុជាមួយចំនួននិងការបង្កកទ្រព្យសម្បត្តិរបស់ពួកគេដែលមាននៅក្រៅប្រទេសផងដែរក្រុមសមាជិកប្រសិទ្ធិអាមេរិកដែលជាអ្នកផ្ដើមគំនិតបានលើកមូលហេតុថាការធ្វើច្បាប់បែបនេះគឺដោយសារតែរដ្ឋាភិបាលកម្ពុជាមិនដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដ៏ធំជាងគេនៅកម្ពុជានិងអ្នកកសែតរួមទាំងសកម្មជនដទៃទៀតលើពីនេះការធ្លាក់ចុះនៅសិទ្ធិមនុស្សនិងប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាក៏ជាមូលហេតុដែលនាំឲ្យពួកគេធ្វើសេចក្តីស្នើច្បាប់នេះដែរលោក Ted Cross បានបញ្ជាក់យ៉ាងដូចនេះថាច្បាប់នេះគឺជាការឆ្លើយតបទៅនឹងការបំផ្លិចបំផ្លាញលទ្ធិប្រជាធិបតេយ្យឥតឈប់ឈរនៅកម្ពុជាលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងអ្នកគាំទ្ររបស់លោកនៅប៉េកាំងមិនគួរមើលស្រាលលើការបដិញ្ញាចិត្តខាងលើរបស់អាមេរិកឡើយការសម្រេចធ្វើសេចក្តីស្នើច្បាប់ខាងលើគឺបន្ទាប់ពីសមាជិកប្រសិទ្ធិអាមេរិកទាំងនោះបរាជ័យក្នុងការទាមទារលក្ខខណ្ឌមួយចំនួនដើម្បីកែប្រែស្ថានភាពនៅកម្ពុជាឲ្យមានការល្អប្រសើរឡើងវិញសេចក្តីស្នើច្បាប់នេះមានឈ្មោះថាច្បាប់ស្តីពីគណនេយ្យភាពនិងការវិលត្រឡប់នៃវិនិយោគមកកាន់កម្ពុជាដែលហៅជាភាសាអង់គ្លេសថា The Cambodia Accountability and Return on Investment ព័ត៌មានស្តីពីសេចក្តីស្នើច្បាប់នេះត្រូវបានបង្ហោះនៅលើគេហទំព័ររបស់លោក Ted Cross លោកសុកអេសានអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាឆ្លើយតបថាសមាជិកប្រសិទ្ធិអាមេរិកទាំងនោះមិនអាចបញ្ជារដ្ឋាភិបាលរបស់ខ្លួនតាមតែអំពើចិត្តឡើយម្យ៉ាងទៀតអ្នកនាំពាក្យបកកណ្ដាលអំណាចរូបនេះយល់ថាពីក្តីស្នើច្បាប់ខាងលើត្រូវឆ្លងកាត់នីតិវិធីវែងឆ្ងាយតម្រាំឈានដល់ការអនុម័តលោកបញ្ជាក់បែបនេះថាការប៉ុនប៉ងរបស់សមាជិកប្រសិទ្ធិអាមេរិកមួយចំនួនតូចនោះមិនងាយនឹងបានសម្រេចផលតាមចិត្តនោះទេចំណែកការបង្កកទ្រព្យសម្បត្តិរបស់មន្ត្រីកម្ពុជាក៏លោកសុកអេសានសន្និដ្ឋានថាมันមានប្រសិទ្ធភាពដែរលោកលើកហេតុផលថាមន្ត្រីបកកណ្ដាលអំណាចនិងមន្ត្រីរដ្ឋាភិបាលកម្ពុជាគ្មានប្រាក់រាប់លានដុល្លារដែលផ្ញើទុកនៅក្រៅប្រទេសនោះទេលោកបន្ថែមចុងក្រោយថាលោកនឹងមិនខ្វល់ដែរចំពោះការហាមន្ត្រីកម្ពុជាមួយចំនួនមិនឲ្យចូលទឹកដីអាមេរិកសហរដ្ឋអាមេរិកបានចេញមុខចេញមាត់ខ្លាំងជាងគេក្នុងការប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាក្រោយពីលោកកឹមសុខាត្រូវបានចាប់ខ្លួននិងគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយចោលរួមទាំងបញ្ហាសិទ្ធិមនុស្សផងដែរសហរដ្ឋអាមេរិកបានផ្តាច់ជំនួយផ្នែកការបោះឆ្នោតមកឲ្យកម្ពុជាប្រទេសមហាអំណាចមួយនេះនឹងមិនទទួលស្គាល់ការបោះឆ្នោតជាដាច់ខាតប្រសិនបើគណៈបក្សសង្គ្រោះជាតិអវត្តមានសហភាពអឺរ៉ុបបានចូលរួមជាមួយសហរដ្ឋអាមេរិកក្នុងការដាក់ទណ្ឌកម្មមកលើរដ្ឋាភិបាលកម្ពុជារីឯសហគមន៍អន្តរជាតិផ្សេងៗទៀតបានត្រឹមតែថ្កល់ទោសប៉ុណ្ណោះដោយមិនដាក់ទណ្ឌកម្មឬសម្ពាធមកលើរដ្ឋាភិបាលកម្ពុជានោះទេយ៉ាងណាក៏ដោយចុះរដ្ឋាភិបាលនិងគណៈបកកណ្ដាលអំណាចនៅតែអះអាងថាចំណាត់ការលើគណៈបកប្រឆាំងគឺធ្វើឡើងតាមច្បាប់ហើយស្ថិតក្នុងដែនអធិបតេយ្យកម្ពុជាដោយបរទេសមិនអាចលូកដៃចូលឡើយរដ្ឋាភិបាលកម្ពុជាប្រកាសជំហរថានឹងរៀបចំការបោះឆ្នោតតាមការគ្រោងទុកដោយមិនខ្វល់ពីការទទួលស្គាល់ឬមិនទទួលស្គាល់របស់សហគមន៍អន្តរជាតិនោះទេឯអតីតម្សិលមិញនេះលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរកម្ពុជាក្រោមនៅកម្ពុជាបានរៀបចំសន្និបាតប្រចាំឆ្នាំរបស់ខ្លួនដើម្បីបូកសរុបលទ្ធផលការងារឆ្នាំ2017ប្តូរវេនប្រធានលេខាធិការដ្ឋាននិងលើកផែនការឆ្នាំ2018នៅទីស្នាក់ការសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍនៅក្នុងសន្និបាតនេះលោកស៊ើនជុំជួននាយកកម្មវិធីសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍនិងជាប្រធានលេខាធិការដ្ឋានចាប់អណត្តិបានឡើងធ្វើបទបង្ហាញអំពីសកម្មភាពការងាររបស់លេខាធិការដ្ឋានក្នុងមួយឆ្នាំកន្លងដើម្បីជម្រាបដល់អ្នកចូលរួមអង្គសន្និបាតបានជ្រាបជាព័ត៌មានចាសតើមួយឆ្នាំកន្លងទៅនេះលេខាធិការដ្ឋានបានធ្វើសកម្មភាពអ្វីខ្លះស
សូមលោកអ្នកស្ដាប់ដូចតទៅបាទសូមអរគុណមកចាប់តាំងកម្មវិធីជាបឋមកណាសូមក្រាបថ្វាយបង្គំចំពោះព្រះដូចគុណទៅពីព្រះអង្គសូមគោរពគណៈទីប្តីអស់លោកលោកស្រីទាំងអស់ដែលជាសមាជិកនៃលេខាធិការដ្ឋានអង្គការសមាគមខ្មែរកម្ពុជាក្រមហើយនឹងសូមជម្រាបសួរដល់អ្នកសារព័ត៌មានទាំងអស់ដែលបានចូលរួមទៅក្នុងពេលនេះតែតាមរបៀបបរិញ្ញាកម្មវិធីប្រហែលជារបាយការណ៍ខ្ញុំមិនដូចទេសូមឲ្យបសុនាការីការទៅវិកព្រោះម៉ោងតិចសូមអធិស្ឋានពីព្រោះថាសេចក្តីរាយការណ៍នេះដូចទាំងសកម្មភាពរបស់សមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សសិទ្ធិមនុស្សនិងអភិវឌ្ឍផងតែមាន2ណាក្នុងបាទអញ្ចឹងនៅក្នុងរបាយការណ៍របស់លេខាធិការឋានសម្រាប់ឆ្នាំ2017ហ្នឹងផ្នែកជាងរដងបន្តិចណាសពដងយើងធ្វើទៅជាពិពណ៌នាជារបាយការណ៍ពិពណ៌នាណាតែលើកនេះខ្ញុំធ្វើជារបាយការណ៍រូបភាពដើម្បីបង្ហាញអំពីទិដ្ឋភាពចាស់ស្ដែងកាលណាមើលរបាយការណ៍ទៅឃើញរូបភាពថាយើងបានធ្វើពិតប្រកបមែនណាកាលណាយើងពីពណ៌នាជួនកាលវិចរណ៍ពេកកាលណាយើងពីពណ៌នារបាយការណ៍វិចរណ៍ណាទាំងដូចខ្ញុំបានធ្វើជាទំរបាយការណ៍រូបភាពបណ្ណោះហើយនៅក្នុងរបាយការណ៍នេះខ្ញុំបានសង្ខេបមកមាន10ចំណុចសំខាន់សំខាន់ចំណុចទី1តកតងទៅនឹងសកម្មភាពនៅក្នុងកម្រិតតំបន់ហើយនិងកម្រិតអន្តរជាតិសកម្មភាពទី2តកតងទៅនឹងសកម្មភាពបណ្ដោះបណ្ដាលសកម្មភាពទី3តកតងទៅនឹងសកម្មភាពតែចម្លែកបបពិសោធន៍និងបង្ហាញអំពីបញ្ហារបស់ខ្មែរក្រមសកម្មភាពទី4តកតងទៅនឹងសកម្មភាពតស៊ូមតិនិងអន្តរកម្មទី5តកតងសកម្មភាពតាមរយៈសារព័ត៌មានទី6សកម្មភាពការជួបជុំគ្នារបស់លេខាធិការដ្ឋាន7សកម្មភាពសហប្រតិបត្តិការរវាងអង្គការសង្គមស៊ីវិលហើយទី8តកតងសកម្មភាពអំពីវប្បធម៌និងសង្គមគិច្ច9តកតងទៅនឹងសកម្មភាពព្រឹត្តិការណ៍សង្គមហើយដល់តកតងដំណើរការរៀបចំយុទ្ធសាស្ត្រប្រចាំឆ្នាំបាទនៅក្នុងរបាយការណ៍នេះជាជំហានដំបូងខ្ញុំបកណាខ្ញុំបាទសូមលើកឡើងចំណុចទី1ចំណុចទី1ហ្នឹងយើងនិយាយអំពីសកម្មភាពកម្រិតតំបន់និងសកម្មភាពអន្តរជាតិនៅក្នុងឆ្នាំ2017ហ្នឹងនៅក្នុងហ្នឹងតកតងទៅនឹងកិច្ចការអាស៊ានកិច្ចការអាស៊ាននៅក្នុងឆ្នាំ2017ហ្នឹងមានគេប្រពន្ធនៅទីក្រុងម៉ានីលប្រទេសហ្វីលីពីនទាំងនៅក្នុងទីក្រុងម៉ានីលប្រទេសហ្វីលីពីនហ្នឹងយើងបានចូលរួមធ្វើការតស៊ូមតិអំពីបញ្ហារបស់ខ្មែរក្រមនៅក្នុងកម្រិតហ្នឹងមានចំនួន2ដងណាទី1នៅក្នុងខែកុម្ភៈហើយទី2នៅក្នុងខែវិច្ឆិកាគឺនៅប្រទេសហ្វីលីពីននៅក្នុងប្រទេសហ្វីលីពីនហ្នឹងយើងបានធ្វើរបាយការណ៍ប្រមាណ5ទៅ6ទំព័រដែលនិយាយអំពីបញ្ហារបស់ខ្មែរក្រមយើងទាំងនៅកម្ពុជាទាំងនៅកម្ពុជាក្រមហើយនៅក្នុងរបាយការណ៍ដែលយើងដាក់ជូនទៅហ្នឹងគឺថាយើងបានចោះផ្សព្វផ្សាយនៅក្នុងគេហទំព័ររបស់អាស៊ានសង្គមស៊ីវិលអាស៊ានបាទនេះគឺជាកម្រិតនៅក្នុងតំបន់អាស៊ានអឺយើងមើលឃើញណារូបភាពឃើញស្រាប់ហើយបាទខ្ញុំមិនចង់បង្ហាញបន្ថែមទៅក្នុងរឿងរូបភាពទេហើយមួយទៀតហ្នឹងគឺតកតងទៅនឹងកម្រិតអន្តរជាតិនៅក្នុងកម្រិតអន្តរជាតិហ្នឹងយើងបានតស៊ូមតិដល់2ប្រទេសនៅក្នុងមានប្រទេសចិនហើយនិងប្រទេសជប៉ុនបាទនៅក្នុងប្រទេសចិនហ្នឹងគឺយើងខ្ញុំប្រកាសថាខ្ញុំបាទហ្នឹងបានទៅផ្ទាល់បាទគឺរបៀបនេះយើងឃើញហើយណាមានការជួបជុំជុំមួយនៅក្នុងសកលវិទ្យាល័យជំនាញនៃប្រទេសចិននៅក្នុងនោះយើងបានធ្វើការបានបង្ហាញតកតងអំពីសង្គមប្រវត្តិតកតងរឿងបញ្ហារបស់ខ្មែរក្រមទៅដល់សាស្ត្រាចារ្យនៅក្នុងសកលវិទ្យាល័យជំនាញហ្នឹងដែលសកលវិទ្យាល័យហ្នឹងគឺគេមានទូនីតិក្នុងការផ្សព្វផ្សាយអំពីរបបធរអរិយធរនិងបញ្ហារបស់ជំនាញនៅក្នុងតំបន់អាស៊ីហ្នឹងឯងទាំងនៅក្នុងនេះយើងបានធ្វើបទបង្ហាញតកតងទៅនឹងបញ្ហានេះហើយសម្រាប់នៅប្រទេសជប៉ុននៅក្នុងប្រទេសជប៉ុនហ្នឹងយើងមិនបានទៅទេប៉ុន្តែទីកន្លែងបណ្ឌិតជប៉ុនហ្នឹងគេបានមកសិក្សាដោយផ្ទាល់នៅកម្ពុជាហ្នឹងហើយគេបានជួបយើង
សិក្សាអំពីបញ្ហារបស់ខ្មែរក្រមយើងផងដែរគេចង់ស្វែងយល់អំពីប្រវត្តិសង្ខេបអំពីរបស់ខ្មែរក្រមយើងខ្មែរយើងនៅកម្ពុជាក្រមបាទរបៀបនេះមានកិត្តិយសបេក្ខជនបណ្ឌិតដើម្បីសិក្សាយកទៅសរសេរជាសភៅជានិក្ខេបបទរបស់គាត់បាទនេះកម្រិតបណ្ដងហើយនឹងអន្តរជាតិសកម្មភាពយើងមើលបន្តទៅសកម្មភាពទី2តទៅនឹងការបដិបត្តិដល់នៅការបដិបត្តិនិយាយទៅនៅក្នុងឆ្នាំ2017ហ្នឹងមានច្រើនណាដែលយើងធ្វើមានឃើញស្រាប់ហើយណាមាននៅខេត្តកំពង់ឆ្នាំងណារបៀបហ្នឹងមាននៅខេត្តកំពង់ឆ្នាំងមាននៅខេត្តពោធិ៍សាត់បាទមាននៅខេត្តកោះកុងបាទមាននៅខេត្តសៀមរាបបាទទាំងរបៀបទាំងនេះគឺយើងតកតងទៅការបដិសម្ដាលដល់សកម្មជនខ្មែរក្រមដល់ប្រជាពលរដ្ឋខ្មែរក្រមនៅតាមខេត្តនីមួយៗហ្នឹងហើយទីពិសេសខេត្តដែលយើងដែលមានបញ្ហាចំពោះខ្មែរក្រមតកតងទៅនឹងបញ្ហាសិទ្ធិមនុស្សតកតងទៅនឹងវិធីសាស្ត្រនៃការតស៊ូមតិវិធីសាស្ត្រតកតងទៅនឹងបទដ្ឋានបកប្រែផ្សេងៗនៅកម្ពុជាដើម្បីឲ្យពួកគាត់នឹងសិក្សាស្វែងយល់បាទយើងមានសកម្មភាពទី3តកតងចែករំលែកបទពិសោធន៍នៅក្នុងនោះយើងមើលរូបភាពឃើញហើយតកតងទៅនឹងបង្ហាញអំពីតើខ្មែរក្រមនឹងបានឈានដល់ណាហើយខ្មែរក្រមនឹងបានធ្វើអ្វីខ្លះខ្មែរក្រមនឹងបានកំពុងតែដំណើរការទៅទីណាខ្លះណាគឺយើងបានបង្ហាញហ្នឹងវាមិនត្រឹមតែសម្រាប់ខ្មែរក្រមទេវាមានសម្រាប់សាសនាចម្រុះផ្សេងៗទៀតមានព្រះពុទ្ធសាសនាមានអ៊ីស្លាមសាសនាមានគ្រីស្ទានសាសនាអីជាដើមនៅក្នុងនោះហើយយើងមើលឃើញរូបភាពដែលយើងបានធ្វើហ្នឹងណាបាទហើយយើងមានការចែកម្លែកតកតងទៅនឹងបញ្ហារបស់ខ្មែរក្រមអំពីប្រវត្តិជាដើមមានរូបភាពហើយមានរូបភាពមួយទៀតនោះយើងធ្វើនៅខេត្តកណ្ដាលណាយើងបង្ហាញអំពីបញ្ហាប្រឈមរបស់ខ្មែរក្រមដល់អង្គការមួយនោះគេហៅថា Hazard អង្គការហ្នឹងគឺជាអង្គការរបស់ប្រទេសស្វីសណាយើងមានឃើញអ្នកស្រីចំចិត្តស្វីសម្នាក់ហ្នឹងគាត់ជាអ្នកអញ្ជើញយើងទៅធ្វើបបហិញរឿងហ្នឹងដោយសារគេចង់យល់ដឹងអំពីខ្ញុំបានជួបគាត់គ្រាមួយនៅក្នុងសន្និបាតរបស់អង្គការសហភាពជាតិនៅទីក្រុងសេណែវបន្តដល់ជួបគាត់មកធ្វើការនៅស្រុកខ្មែរក៏គាត់ចង់ដឹងរឿងហ្នឹងបន្ថែមក៏គាត់អញ្ជើញយើងទៅធ្វើបបហិញរឿងហ្នឹងទៅបាទយើងមានមួយទៀតគឺយើងចែកចម្លែកមួយទៀតទៅដល់អង្គការសង្គមស៊ីវិលណាអង្គការសង្គមស៊ីវិលនៅកម្ពុជាយើងដែលបុគ្គលិកអង្គការសង្គមស៊ីវិលនឹងគេចង់ដឹងអំពីបញ្ហារបស់យើងហ្នឹងណាបាទសកម្មភាពតស៊ូមតិនិងអន្តរកម្មសកម្មភាពតស៊ូមតិអន្តរកម្មហ្នឹងយើងបានជួបជាមួយតំណាងរដ្ឋាភិបាលយើងបានជួបជាមួយនឹងអាជ្ញាធរខេត្តហើយយើងមានឃើញណាជួបជាមួយខាងស្នងការរងខេត្តសៀមរាបដែលនិយាយអំពីបញ្ហាអត្តសញ្ញាណរបស់ខ្មែរក្រមយើងហើយយើងមានជួបជាមួយខាងអធិការក្រុងឯកជាដើមដើម្បីយើងនិយាយអំពីករណីខ្មែរក្រមបាត់ខ្លួនណាជាពិសេសករណីប្រសងខ្មែរក្រមយើងបានបាត់ប្រកាយណាយើងបានចូលធ្វើអន្តរាគមន៍បន្តជួបជាមួយខាងសមត្ថកិច្ចហ្នឹងហើយមានរឿងមួយទៀតគឺថាយើងបានជួបដោយសារយើងបានស្នើជួបជាមួយសម្ដេចក្លាហុំសខេងហ្នឹងក៏គាត់បានអនុញ្ញាតឲ្យយើងជួបជាមួយអាដាមចន្ទរាដែលជាអគ្គនាយកនាយកដ្ឋានអត្តសញ្ញាណកម្មនៃក្រសួងអបតីណាខ្ញុំក៏បានជួបពួកគាត់ផងដែរដែលនិយាយអំពីបញ្ហាអត្តសញ្ញាណរបស់ខ្មែរក្រមនៅកម្ពុជាស្កាមពីទៀតនោះគឺយើងបានបង្ហាញអំពីអត្តសញ្ញាណរបស់ខ្មែរក្រមហ្នឹងឲ្យសមត្ថកិច្ចបានស្គាល់ណាមានថាយើងបានធ្វើលិខិតបញ្ជាក់ជូនសម្រាប់ឲ្យពួកគាត់នឹងនៅពេលដែលប្រឈមបញ្ហាពួកគាត់មានលិខិតបញ្ជាក់ហ្នឹងបង្ហាញទៅដល់សមត្ថកិច្ចមូលដ្ឋានដើម្បីតំបង្ហាញថាពួកគាត់ហ្នឹងគឺជាខ្មែរដែលមកពីកម្ពុជាក្រមមិនមែនជាជនអន្តរប្រវេសន៍បាទមានស្កាមភាពដែលយើងចោះទៅជួបជាមួយស្កាមជននៅតាមបណ្ដាខេត្តមួយចំនួនទៀតណាជាពិសេសមានខេត្តកំពង់ឆ្នាំងខេត្តតាកែវខេត្តក្រចេះខេត្តសៀមរាបដូចជាដើមនៅបានចាស់ជួបដើម្បីសួរសុខទុក្ខពួកគាត់ហើយនឹងសិក្សាអំពីបញ្ហាប្រឈមរបស់ពួកគាត់នៅក្នុងនេះមានការស្កាមភាពតាមរយៈសារព័ត៌មានបាទយើងឃើញរបៀបស្រាប់ហើយ
មានបណ្ដាញសារព័ត៌មានជាច្រើនដែលយើងបានផ្ដល់ជូនពួកគាត់ដើម្បីជារបាយការណ៍តាក់ទងទៅនឹងបញ្ហារបស់យើងទាំងនៅកម្ពុជាក្រមទាំងនៅកម្ពុជាណាបាទនៅក្នុងនោះមានទាំងសារព័ត៌មានជាតិមានទាំងសារព័ត៌មានអន្តរជាតិណាបាទយើងមើលឃើញរូបភាពស្រាប់ហើយណាតើសារព័ត៌មានណាខ្លះនៅក្នុងនេះបាទជំនាញសកម្មភាពប្រជុំលេខាធិការដ្ឋានសកម្មភាពប្រជុំលេខាធិការដ្ឋានបូតាំងសន្តិបត្តិរបស់យើងកាលពីដើមឆ្នាំ2017ទីពិសេសមួយទៅនេះគឺយើងបានធ្វើការផ្សព្វផ្សាយធ្វើយុទ្ធនាការផ្សព្វផ្សាយអំពីរបាយការណ៍ស្រាវជ្រាវរបស់បងប្អូនខ្មែរក្រមនៅកម្ពុជានឹងចំនួន8តំបន់បូតាំងរាជធានីភ្នំពេញមានខេត្តកំពង់ឆ្នាំងខេត្តកែវខេត្តបាត់ខេត្តកណ្ដាលណាខេត្តសៀមរាបខេត្តកោះចេះនិយាយស្រមោតទាំងអស់មាន8តំបន់ដែលយើងបានធ្វើយុទ្ធនាការផ្សព្វផ្សាយរបាយការណ៍ដែលយើងរកឃើញអំពីបញ្ហារបស់ខ្មែរក្រមយើងនៅកម្ពុជានឹងបាទហើយយើងមានសកម្មភាពធ្វើកិច្ចសហប្រតិបត្តិការណាប្រជុំជាមួយអង្គការដៃគូសង្គមស៊ីវិលបូកទាំងគ្រឹះស្ថានឧត្តមសិក្សាផ្សេងៗជាពិសេសហើយយើងមានតំណាងសកលវិទ្យាល័យណុកតុងណាដែលគាត់បានមកសិក្សាបន្តនៅការិយាល័យយើងហ្នឹងហើយគាត់ស្វែងយល់អំពីបញ្ហារបស់ខ្មែរក្រមផងដែរយើងនៅឃើញរូបភាពណាបាទហើយសកម្មភាពជួបជុំជាមួយសហប្រតិបត្តិការជាមួយអង្គការសង្គមស៊ីវិលជាដើមនៅក្នុងហ្នឹងមានសកម្មភាពអំពីវប្បធម៌និងសង្គមគិច្ចជាដើមខ្ញុំបានចោះសួរសុខទុក្ខណាជាពុទ្ធាចារ្យដែលជាអតីតតំណាងឲ្យស្ថាប័នខ្មែរក្រមយើងមួយចំនួនណាក៏មានសកម្មភាពរបស់លេខាធិការឋានផងដែរតកតងដល់ការចូលរួមរៀងគៀសថាវិការសម្រាប់ពិធីវប្បធម៌ទំនៀមទម្លាប់ប្រពៃណីរបស់មិត្តសមាគមខ្មែរក្រមដែលកត់ត្រាចំតកតងទៅនឹងពិធីបន់កំទុជាដើមនៅក្នុងនេះមាននឹងការចូលរួមនៅក្នុងពិធីបន់ផ្សេងៗរបស់ខ្មែរក្រមយើងមានការប្រគេនបច្ច័យទៅដល់ខ្មែរក្រមយើងដែលជាជនរងគ្រោះដែលប្រសំដែលជាជនរងគ្រោះជាដើមនៅក្នុងនេះជាពិសេសមួយទៀតឃើញបានយើងក៏បានចូលរួមក្នុងនាមលេខាធិការឋានជាមួយនឹងខាងសម្ព័ន្ធសំណានិស្សិតនិស្សិតខ្មែរកម្មជាក្រមក្នុងការដល់នឹងប្រកេនអាហារប្រកបទៅដល់សិស្សនិស្សិតសំឡេងនិស្សិតជាដើមនឹងហេតុតងសកម្មភាពព្រឹត្តិការណ៍សង្គមណាយើងមើលឃើញតកតងរឿងខួបដាច់គុណអៀងសុខធឿនដែលត្រូវបានគេធ្វើគាត់ដោយអាកំបាំងនៅក្នុងជាដើមមានការចូលរួម4មិថុនាដែលតែងធ្វើជារៀងរាល់ឆ្នាំដោយខាងសហគមន៍ខ្មែរកម្ពុជាក្រមយើងមានការរៀបចំវាចំចិត្តដើមយើងមើលឃើញណាព្រឹត្តិការណ៍សង្គមហ្នឹងមានតកតងទៅនឹងសិក្ខាសាលានយោអំពីកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសណាដែលផ្សារភ្ជាប់ជាមួយនឹងកម្ពុជាក្រមយើងស្វែងយល់នៅក្នុងហ្នឹងហើយមានសកម្មភាពមួយទៀតហ្នឹងគឺតកតងព្រឹត្តិការណ៍សង្គមហ្នឹងមានទិវាសិទ្ធិមនុស្សអន្តរជាតិឆ្នាំហ្នឹងដែលយើងធ្វើនៅខេត្តសៀមរាបប្រឡោះហើយហ្នឹងជាចុងក្រោយយើងមានការរៀបចំសកម្មភាពដើម្បីរៀបចំយុទ្ធសាស្ត្ររបស់សមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សអភិវឌ្ឍសម្រាប់3ឆ្នាំទៅមុខណាឆ្នាំ2018ដល់ឆ្នាំ2020ដែលយើងធ្វើនៅខេត្តរតនគិរីនៅតសនបត្តិប្រចាំឆ្នាំដែរនឹងនេះសង្ខេបមកវិញក្នុងសកម្មភាពទាំងអស់ហ្នឹងយើងឃើញថាសមិទ្ធផលសំខាន់សំខាន់រួមទាំងសកម្មភាពទាំងនេះយើងមើលឃើញចំណុចសំខាន់មាន5 6ចំណុចសំខាន់សំខាន់ដែលយើងគិតថាជាសមិទ្ធផលដែលយើងអាចទទួលយកបានហើយជាមោទនភាពផងដែរនៅក្នុងនោះវាតកតងទៅនឹងរឿងរ៉ាវរបស់ខ្មែរក្រមយើងណាយើងនៅតំបន់អាស៊ានណាជាងយើងធ្វើសកម្មភាពនៅក្នុងតំបន់ណាដែលអង្គការសមាគមយើងនៅក្រៅប្រទេសមិនទាន់បានធ្វើជាពិសេសសហព័ន្ធខ្មែរកម្ពុជាក្រមក៏មិនទាន់បានធ្វើប៉ុន្តែយើងនៅតំបន់អាស៊ីយើងធ្វើណាឧទាហរណ៍ថាតកតងកិច្ចការអាស៊ានគឺមានយើង
កត់ចង់ទៅនឹងឧទាហរណ៍ដូចខ្ញុំលើកឡើងណានៅប្រទេសចិននៅប្រទេសជប៉ុនណាសូម្បីតែសហព័ន្ធមានបានទៅដល់នៅណាប្រហែលជាមានដែរប្រទេសបន្តិចបន្តួចអីណាប៉ុន្តែយើងបានឈានទៅដល់តំបន់ហ្នឹងអស់ហើយរឿងខ្មែរក្រមយើងណាហើយយើងមើលឃើញថាការចែកចម្លែកកិច្ចការរបស់យើងចែកចម្លែកអំពីបញ្ហារបស់យើងទៅដល់សង្គមស៊ីវិលជាតិអន្តរជាតិណាគឺជានេះជាសមិទ្ធផលដ៏សំខាន់មួយដែរដែលយើងឃើញថាសម្បីតែសហព័ន្ធខ្មែរកម្ពុជាក្រមនៅក្រៅប្រទេសហ្នឹងក៏គិតបានទៅធ្វើទៅកម្រិតអន្តរជាតិនៅក្នុងតំបន់អឺរ៉ុបនៅក្នុងតំបន់ក្នុងលក្ខណ្ឌជាលក្ខណៈអន្តរជាតិអង្គការសហប្រជាជាតិហើយនឹងប្រទេសដែលជាមហាអំណាចប៉ុន្តែសម្រាប់យើងវិញយើងដាវទៅលើសង្គមស៊ីវិលណាយើងដាវទៅលើសង្គមស៊ីវិលជាតិនិងអន្តរជាតិទាំងនៅកម្ពុជាទាំងនៅតំបន់អាស៊ាននេះគឺការរបស់យើងហើយចំណុចសំខាន់មួយទៀតហ្នឹងតើតោងទៅនឹងបងប្អូនខ្មែរក្រមយើងហ្នឹងក៏យើងតាមការសិក្សាតាមរបាយការណ៍ណាខ្ញុំមានរបាយការណ៍ប្រមាណជា20ទំព័រដែលតកតងរបាយការណ៍វាតម្លៃសម្រាប់ឆ្នាំ2017ហ្នឹងប៉ុន្តែសោកស្ដាយខ្ញុំអត់បានចែកជូនទេជាភាសាអង់គ្លេសទាំងអស់របាយការណ៍នេះដែលយើងវាតម្លៃទៅលើចំណេះដឹងរបស់ខ្មែរក្រមដែលយើងជាប់ទៅធ្វើនេះខ្ញុំរៀបរាប់មកអញ្ចឹងមានខេត្តកំពង់ឆ្នាំងខេត្តតកៅខេត្តពោធិ៍សាត់ខេត្តសៀមរាបអីហ្នឹងយើងជាប់ទៅធ្វើការបណ្ដុះបណ្ដាលគឺយើងបានធ្វើការវាតម្លៃហ្នឹងយើងឃើញថាមានការយកដឹងច្រើនដែលខ្មែរក្រមយើងកន្លងមកនៅតាមបណ្ដាខេត្តហ្នឹងក៏មិនសូវមានការយកដឹងទេក្រៅពីសកម្មជនរបស់ខ្មែរក្រមគឺប្រជាប្រដ្ឋខ្មែរក្រមយើងហ្នឹងក៏មិនសូវបានច្បាស់ទេតាក់ទងរឿងបទដ្ឋានតពន់ដែលការរំលឹករបស់ពួកគាត់នេះការយកដឹងរបស់គាត់មានរឿងគេថាមានកម្រិតកានតពន់នឹងការយកដឹងហ្នឹងហើយសកម្មភាពអន្តរកម្មយើងឃើញថានៅក្នុងឆ្នាំ2017ដែលគួរឲ្យគាត់សម្គាល់ណាដោយសារយើងបានជួបផ្ទាល់ជាពិសេសខាងក្រសួងមហាផ្ទៃណាទទួលបន្ទុកផ្នែកខាងអត្តសញ្ញាណកម្មណាអេដមម៉ាចន្ទរាហើយនៅក្នុងនោះមិនត្រឹមតែខាងអត្តសញ្ញាណកម្មចូលរួមទេមានខាងកិច្ចការបរទេសមានខាងអន្តរប្រវេសន៍អីជាដើមដើម្បីយើងបានជជែកគ្នាឥឡូវនេះយើងកំពុងតាមដានមួយទៀតណាតកតងទៅនឹងពង្រៀងច្បាប់អន្តរប្រវេសន៍ពង្រៀងច្បាប់សង្គមយើងនឹងធ្វើការតាមដានដើម្បីយើងតស៊ូមតិជាមួយរដ្ឋាភិបាលបើប្រសិនណាការពង្រៀងនេះមានផលប៉ះពាល់មកដល់ការរស់នៅរបស់ខ្មែរក្រមនៅកម្ពុជាសកម្មភាពសំខាន់មួយទៀតនៅក្នុងហ្នឹងគឺយើងបានជួបជាមួយជារឿងសំខាន់មែនទែនដែលអាចញាធខេតសៀមរាបហ្នឹងក៏ព្រមទទួលយកណាដែលយើងអ្វីដែលយើងស្នើជាមួយគាត់ហ្នឹងបាទឥឡូវនេះយើងកំពុងដំណើរការអាចារ្យធខេតសៀមរាបហ្នឹងកំពុងដំណើរការទទួលយកខ្មែរក្រមយើងឲ្យបំពេញបែបបទឬក៏ផ្ដល់នូវឯកសារស្រោចបាត់សម្រាប់ការរំលឹករបស់ពួកគាត់នេះជាសមិទ្ធផលសំខាន់មួយសមិទ្ធផលសំខាន់មួយទៀតដែលយើងប្រជុំជាមួយខាងគណៈកម្មការជាតិនិយាយអំពីសិទ្ធិមនុស្សរបស់កម្ពុជាខាងអេដាំកែរ៉ូមីណាយើងបានទៅចូលរួមប្រជុំដើម្បីសិក្សាដើម្បីផ្ដល់ជាអនុសាសន៍នៅពេលដែលគិតពង្រៀងគណៈកម្មការហ្នឹងមានពង្រៀងរបាយការណ៍មួយនិយាយអំពីចំណជាតិភាគតិចនៅកម្ពុជាចំណជាតិដើមនៅកម្ពុជាជាពិសេសនៅក្នុងនោះគេដែលបាននិយាយអំពីបញ្ហារបស់ខ្មែរក្រមយើងទាំងទៅយើងបានចូលរួមផ្ដល់ជាអនុសាសន៍ហើយរបាយការណ៍ហ្នឹងឥឡូវហ្នឹងបានដាក់ជូនទៅដល់អង្គការសហប្រជាជាតិរួចហើយយើងកំពុងតាមដានផងដែរបាទហើយសមិទ្ធផលសំខាន់មួយទៀតតកតងទៅនឹងយើងបានបញ្ជាក់ជូនណាមានន័យថាបទដ្ឋានឯកសារដែលយើងបានបញ្ជាក់ជូនខ្មែរក្រមហ្នឹងមានន័យថាអាជ្ញាធរគេទទួលស្គាល់ណាគេថាបើមានអាលិខិតហ្នឹងហើយគឺថារស់នៅដោយស្រួលហើយមិនមានណាគេមករំខានទេហើយជាមូលដ្ឋានសំខាន់មួយសម្រាប់ឲ្យអាជ្ញាធរហ្នឹងគេទូលយកខ្មែរក្រមជាខ្មែរយ៉ាងប្រកបឲ្យផ្ដល់ឯកសារស្រោចច្បាប់អឺខ្ញុំបានជម្រាបជូនមិញណាតកតងចំណុចមួយទៀតហ្នឹងសមិទ្ធផលសម្រាប់ខ្ញុំតកតងទៅនឹងយើងបានចេញជារបាយការណ៍មួយដែលមានកម្រាស់ប្រមាណជិត50ទំព័ររបាយការណ៍ហ្នឹងយើងបានធ្វើយុទ្ធនាការពីកាលដើមឆ្នាំ2017ណា17ទាំងនៅក្នុងរបាយការណ៍ហ្នឹងយើងនិយាយអំពីបញ្ហារបស់ខ្មែរក្រមដែលយើងបានរកឃើញណាហើយយើងបានធ្វើកិច្ចសហការជាមួយអង្គការមួយចំនួនទៀតដែលគេធ្វើការទៅលើវិស័យហ្នឹងជាពិសេសមានអង្គការមួយនៅអាឡឺម៉ង់ដែលយើងបានធ្វើការជាមួយគ្នាជាអង្គការអន្តរជាតិដើម្បីត
ចូលរួមគ្នាដោះស្រាយពីបញ្ហាដែលយើងបានរកឃើញនៅក្នុងរបាយការណ៍អញ្ចឹងនេះគឺជាសមិទ្ធផលសំខាន់សំខាន់ដែលមាន5 6ចំណុចនេះគឺយើងគិតថាជារឿងមួយដែលគួរមោទនភាពសម្រាប់ឆ្នាំ2017ដែលយើងបានធ្វើទៅឃើញថាវាមានលទ្ធផលជាផ្លែផ្កាដែលគួរឲ្យកត់សម្គាល់ផងដែរអញ្ចឹងខ្ញុំប្រកាសណាខ្ញុំបាទសូមសង្ខេបប៉ុណ្នេះតកតងទៅនឹងសេចក្តីរាយការណ៍តាមបែបរូបភាពជូនដល់អង្គសន្និបាតហើយចាប់ពីពេលនេះទៅខ្ញុំប្រកាសណាខ្ញុំបាទក៏សូមលាគណៈទីប្រធានលេខាធិការដ្ឋានតាំងពីពេលនេះទៅហើយចំណុចប្រធានថ្មីចាំជួនឲ្យគណៈទេបដីក៏រៀបចំខ្ញុំក៏មិនតាន់ដឹងថាលោកណាជាប្រធានថ្មីទេហើយខ្ញុំក៏សូមថ្លែងអំណរគុណនិងសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះព្រះរាជគុណគ្រប់ព្រះអង្គដែលបានចូលរួមសហការនិងសមាជិកសមាជិកានៃលេខាធិការដ្ឋានអង្គការសមាគមខ្មែរកម្ពុជាក្រុមអស់ដែលបានចូលរួមគ្រប់គ្រងសហការគ្នាឲ្យសកម្មភាពរបស់យើងក្នុងឆ្នាំ2017ហ្នឹងបានប្រព្រឹត្តទៅយ៉ាងរលូនហើយជាពិសេសសូមមោទនភាពមួយទៀតណារៀបចំទិវាសិទ្ធិមនុស្សជារៀងរាល់ឆ្នាំគឺថាតបធ្វើណានោះទៅតាមខេត្តផ្សេងៗដែលយើងសុំគេមិនដឹងអនុញ្ញាតឲ្យយើងទេប៉ុន្តែបើយើងធ្វើនៅភ្នំពេញមិនធ្វើបានទេតាមការរបស់បានប្រទេសឆ្នាំនេះធ្វើនៅខេត្តសៀមរាបដោយរលូនណាអាជ្ញាធរសហការផ្ដល់ឲ្យយើងធ្វើដោយរលូនមែនតើនេះគឺជាមោទនភាពមួយដែលយើងធ្វើការទៅដោយមានកិច្ចសហការល្អជាមួយអាជ្ញាធរមូលដ្ឋានបាទនឹងនិយាយស្គាល់ជាច្បាស់មកហើយអញ្ចឹងក៏សូមអរគុណហើយនឹងសូមអរគុណហើយជាពិសេសណាបងបងខាងសារព័ត៌មានណាដែលបានចូលរួមឲ្យផ្សព្វផ្សាយអំពីបញ្ហាអំពីរបាយការណ៍របស់យើងណាមិនដែលរំខានដល់មិនដែលខានណាឲ្យតែមានព្រឹត្តិការណ៍ស្អីតទៅនៅខ្មែរក្រុងគឺមានបងបងសារព័ត៌មាននឹងហើយគឺជាការតស៊ូមតិដ៏សំខាន់ផ្នែកមួយនៃការតស៊ូរបស់សង្គមរបស់យើងតាមចាស់សារព័ត៌មានណាបាទបើតាមគិតទៅសម្រាប់ខ្ញុំក្នុងនាមប្រធានលេខាធិការឋានឆ្នាំ2017ហ្នឹងយ៉ាងតិចបំផុតក៏30ដងដែរណាដែលបានធ្វើតស៊ូមតិតាមអាជ្ញាសារព័ត៌មានហ្នឹងណាតែយករឿងបញ្ហារបស់យើងហ្នឹងផ្សព្វផ្សាយទូទាំងពិភពលោកតំបន់ដែលខ្មែររស់នៅមិនទុំតែខ្មែរស្ដាប់ទេគឺអន្តរជាតិបានស្ដាប់ទៀតពីព្រោះថាវិទ្យុអាស៊ីសេរីវិទ្យុ VOA ហើយនឹងបណ្ដាញសារព័ត៌មាននៅក្នុងស្រុកយើងហ្នឹងក៏ផ្សាយតែងតែផ្សាយទេបាទជាពិសេសនៅក្នុងតំបន់អាស៊ានហ្នឹងគឺមាន VOA យើងហ្នឹងហើយនឹងអាស៊ីសេរីហ្នឹងផ្សាយជាញឹកញាប់ណាស់បាទយើងសូមអរគុណសូមអរគុណច្រើនសូមបញ្ចប់ព្រឹកនេះបាទសូមចា៎លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.pokk.net នាងខ្ញុំថៃសុចិតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា